សេរីសួស្តីកូនទាំងពីរមកកូនមួយម្នាក់មួយមកកូនប្រុសមួយស្រីមួយបាទមកអូនកូនបាទដូច្នេះកូនទាំងពីរ កូនទាំងពីរ បាទ ដឹងតែពុកនឹងម៉ែហៅមកនោះដឹងតែមានការអីទេកូន បាទមានការទេកូន មានការអីលោកកូននោះទៅបេះផ្លែឈើ បាទទៅបេះផ្លែឈើ គិតថាឲ្យឪកូនឯងឡើងឬក៏ឲ្យម៉ែឡើង អូអត់ស្រួលទេ ហើយកូនប្រុសឲ្យម៉ែឡើងឲ្យពុកឡើងហ៎ បាទឲ្យពុកឡើងបាទពុកគឺអ្នកជំនាញខាងឡើងដែរណា អូហើយដែលធ្លាប់ឃើញឪឡើងសង្ស័យឃើញឪវាឡើងទេ បាទសង្ស័យដែរ កូនអើយដែលឃើញឪកូនឯងឡើងទេចុះ អត់ទេបាទ អូយរួចខ្លួនចា ដូច្នេះបាទ ចាំ យើង កុំឲ្យខាត់ពេលវេលាយូរបង បាទដូច្នេះសូមអញ្ជើញអលក្ខណៈអូន ចា៎ ឥឡូវចេះយើងទាំងពីរនេះមុននឹងធ្វើការយើងគិតថាផ្លែឈើណាដែលទុំទុំឈ្ងុយឆ្ងាញ់ផ្អែមយើងបេះប្រឡេះដាក់នឹងកន្លែងរបស់យើងបងណាផ្លែឈើណាដែលទុំស្អុយរលួយជ្រុះនឹងដីយើងមិនបាច់បេះទេផ្លែឈើទាំងអស់នោះក៏ផ្លែឈើមិនផ្លែឈើមង្គលទេបងណាបេះផ្លែឈើណាដែលទុំទុំហើយផ្អែមក្រហមក្រហមដូចតាមបាយតាមអុយអាចបេះបានតែមកណា ចាបងឡើងហ៎បង បាទ ចាចាប់ផ្ដើមចា ដូច្នេះសូមជម្រាបលាជាមួយរួយនៅក្នុងផ្លែឈើនោះបាទទៅទៀត។